ក្បាលដំបូងមកគឺសាច់អាំងកំរងជម្រាបសួរសួស្តីអ្នកទាំងអស់គ្នាត្រឡប់មកជួបគ្នាសាច់ថ្មីដែរហើយនៅក្នុងផាទី2របស់ពួកយើងហើយថ្ងៃនេះដែរគឺខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលទឹកជ្រោះតែវានៅម្ដងជិតកន្លែងដែរពួកយើងបោះតង់ហ្នឹងណាហើយនេះគឺជាសាច់អាំងដែលយើងមានដូចជាសាច់ឈូសាច់គោហើយមានខួត ខូជៀនខូអាំងនឹងដែរអញ្ចឹងណាដោយសារតែពួកយើងធ្វើឲ្យទុកញ៉ាំនៅពេលដែលយើងទៅដល់កន្លែងទឹកជ្រោះហ្នឹងអញ្ចឹងចង់ដឹងថាទឹកជ្រោះនៅអូស្ត្រាលីហ្នឹងស្អាតយ៉ាងណាអញ្ចឹងទៅតាមនឹងទស្សនៈទាំងអស់គ្នា ចាំទៅចាំទៅតាមនឹងបន្តទៀតថាមានសកម្មភាពអីខ្លះចឹងណា Chào chào ai
អញ្ចឹងលេត adventure អញ្ចឹងទៅហើយពួកខ្ញុំនេះគឺមកកន្លែងនេះគឺដើម្បីថតរូបហ្នឹងហើយអញ្ចឹងទៅមើលទឹកជ្រោះទាំងអស់គ្នាហ្នឹងហើយអ្នកទាំងអស់គ្នាពេលបានមកដល់កន្លែងទឹកជ្រោះហ្នឹងហើយគឺអត់អស់ចិត្តទេត្រូវនោះឆ្លងទៅខាងនោះដើម្បីថតរូបយកទិដ្ឋភាពស្អាតស្អាតពីទឹកជ្រោះហ្នឹងមកអញ្ចឹងណាគឺលះបង់គឺឆ្លងកាត់ឆ្លងអីអញ្ចឹងដើម្បីយកទិដ្ឋភាពស្អាតស្អាតមកជ្រោះមកដល់ហើយដើរអញ្ចឹងចិត្តមកម៉ោងដែរហ្នឹងណាទាំងអស់គ្នាហើយមើលទឹកជ្រោះគេគឺស្អាតមែនតើស្អាតដូចទឹកជ្រោះប៊ូស្រាណាទាំងអស់គ្នាសម្រាប់នេះខ្ញុំគិតថាសរៀងសរៀងគ្នាដែរប៉ុន្តែនៅដូចជានៅខ្មែរយើងវាជាស្អាតជាងហ្នឹងណាហេចង់ជួបនៅខ្ញុំនៅវីដេអូក្រោយៗទៀតកុំភ្លេចចុច Subscribe ខ្ញុំម្នាក់មួយផងអរគុណច្រើនមែនទែន